รงจักรผลิตมาหนังสรอมได้ขนมแคทโพสัตกรงจับดำเนินการจงชนำปีป้อนอภัยรงจักรผลิตมาหนังสรอมได้แปดได้สถักขนมสรอกรโกแคทโพสัตกรงดักออยดำเนินการนกขนมอมลงจงแคตกลาชนำปีป้อนอภัยฉับนี่ดำใบกดกงดำเรากาขนมสรอกหนังกราวสรอกปีกากาเปียไซเพย์ในจุงงือโควิดดับรำบุญបើតាមឲ្យដឹងពីអភិបាលស្រុកក្រកលោកលីវសេងហ៊ីមដែលមានប្រសាសន៍នៅថ្ងៃទី28ខែសីហាឆ្នាំ2020នេះថាក្រុមហ៊ុនមួយដែលបានបណ្ដាក់ទុនវិនិយោគរោងចក្រផលិតម៉ាសនិងស្រោមដៃស្ថិតក្នុងស្រុកក្រកនេះនឹងបើកដំណើរការឆាប់ៗនៅក្នុងចុងខែតុលាឆ្នាំ2020ខាងមុខនេះលោកអភិបាលបានបន្តថារោងចក្រនេះកំពុងត្រូវការកម្លាំងពលកម្មចំនួនជាង 3,000 នាក់សម្រាប់ដំណើរការខ្សែសង្វាក់ផលិតកម្មនៅផលិតផលម៉ាសនិងស្រោមដៃដើម្បីគ្រប់គ្រងទៅតាមការអំពាវនាវរបស់ប្រមុខរាជរដ្ឋាភិបាលដែលមានសម្ដេចតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីសម្ដេចតេជោធ្លាប់បានស្នើដល់បណ្ដារោងចក្រសហគ្រាសមួយចំនួនដែលកំពុងដំណើរការក្នុងប្រទេសកម្ពុជាឲ្យមកចូលរួមផលិតម៉ាសដល់ប្រជាពលរដ្ឋកម្ពុជាបានប្រើប្រាស់គ្រប់គ្នាគណៈតម្លៃម៉ាស់នាំចូលមានតម្លៃខ្ពស់និងពិបាកក្នុងការស្វែងរកទិញការរីកចម្រើនរបស់ខេត្តពោធិ៍សាត់ក្នុងរយៈពេលប្រមាណឆ្នាំកន្លងមកនេះដែលសម្ដៅដល់ការជួយលើកស្ទួយសេដ្ឋកិច្ចរបស់ប្រជាពលរដ្ឋនៅក្នុងខេត្តគិតមកទល់ឆ្នាំ2020នេះនៅក្នុងខេត្តពោធិ៍សាត់ទាំងមូលមានអាជីវកម្មសរុបចំនួនជាង 5,000 កន្លែងក្នុងនោះមានរោងចក្រចំនួន136រោងចក្រដែលមានកម្មករជាង 10,000 នាក់កំពុងបម្រើការក្រៅពីនេះក៏មានអាជីវកម្មផ្សេងជាច្រើនទៀតដូចជារោងម៉ាស៊ីនកិនស្រូវមានទាំងឡសម្ងួតជាច្រើនទីតាំងសម្រាប់ផលិតការនាំចេញនិងគ្រប់គ្រងនៅក្នុងស្រុក